ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃប្រហោះ700ខែទុតិយស័កឆ្នាំមុំមេសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី6ខែសីហាគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំរស់មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅការបន្តចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងនឹងធ្វើឲ្យគណៈបកប្រជាជនកម្ពុជាខាតអ្វីនិងចំណេញអ្វីខ្លះបងប្អូនជនរួមជាតិជាទីមេត្រីបើតាមបទវិភាគរបស់គេហទំព័រវិសុទ្ធសម្លេងប្រជាធិបតេយ្យ VOD បានចុះផ្សាយដូចថាបើទោះជាលោកហ៊ុនសែនអះអាងថាលោកមិនប្រាថ្នាតុលាការដើម្បីបំបិតមាត់គណៈបកប្រឆាំងក៏ដោយប៉ុន្តែអ្នកវិភាគមើលឃើញថាការចាប់សកម្មជនគណៈបកប្រឆាំងនេះជារឿងនយោបាយដែលផ្ទុយទៅនឹងអ្វីដែលនាយករដ្ឋមន្ត្រីថាជារឿងព្រមតាន់តាមអ្នកវិភាគផលចំណេញពីការប្រាកណ្ដាប់ដៃដៃរបស់លោកហ៊ុនសែននៅពេលនេះគឺធ្វើឲ្យសកម្មជនរួមទាំងដំណើររាជគណៈបកសង្គ្រោះជាតិប្រំផ្អាកសកម្មភាពទៅរົບគួនរឿងព្រំដែនជាមួយនឹងវៀតណាមនិងផ្អាកតវ៉ាបញ្ហាអសកម្មនៅក្នុងសង្គមជាច្រើនទៀតបញ្ហាព្រំដែនជាមួយវៀតណាមដែលជារឿងរសើបរបស់គណៈបកប្រជាជនកម្ពុជានោះបានធ្វើឲ្យលោកនាយករដ្ឋមន្ត្រីមិននៅស្ងៀមបានទេទីបំផុតលោកបានសូមខ្ចីផែនទីអង្គការសហប្រជាជាតិទៀងផ្ទាល់ជាមួយផែនទីដែលរដ្ឋាភិបាលប្រើសពថ្ងៃគឺជាអ្វីដែលលោកហ៊ុនសែនថាដើម្បីបញ្ចប់ការចោទរបស់គណៈបកប្រឆាំងដែលរដ្ឋាភិបាលប្រើផែនទីមិនត្រឹមត្រូវលោកហ៊ុនសែនដែលធ្លាប់រត់ទៅពឹងវៀតណាមឲ្យជួយវាយរំលំរបបខ្មែរក្រហមនោះបានអះអាងថាលោកមិនខ្លាចនឹងប្តឹងវៀតណាមទេបើប្រទេសដែលតាំងខ្លួនជាអ្នកមានគុណលើកម្ពុជានេះរំលោភទឹកដីខ្មែរពិតមែនការប្រើកណ្ដាប់ដៃដៃរបស់លោកហ៊ុនសែនដើម្បីបង្ក្រាបគណៈបកប្រឆាំងគឺបានផលចំណេញនៅពេលនេះប៉ុន្តែនឹងធ្វើឲ្យខាតឬធ្លាក់ប្រជាប្រិយភាពថែមទៀតនៅពេលខាងមុខនេះជាការវិភាគរបស់លោកស៊ូចន្ទថាសាស្ត្រាចារ្យផ្នែកវិជាសាស្ត្រនយោបាយលោកហ៊ុនសែនបានថ្លែងថាលោកបានបញ្ជាឲ្យមេប៉ូលីសនៅអភិបាលរាជធានីភ្នំពេញបន្តចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិនាំទៅកាត់ទោសបន្ថែមទៀតតាក់ទងទៅនឹងសំណុំរឿងទីលានប្រជាធិបតេយ្យសំណុំរឿងតវ៉ាឲ្យបើកទីលានប្រជាធិបតេយ្យកើតឡើងបន្ទាប់ពីរដ្ឋាភិបាលបានពត់បន្លាលោះបាត់កន្លែងបញ្ជីមតិស្របច្បាប់នោះគេនៅចាំបានថារាល់ពេលដែលអ្នកតវ៉ាបន្តទាមទារឲ្យបើកទីលានដោយមានការគ្រប់គ្រងពីអ្នករាយការណ៍ពិសេសសិទ្ធិមនុស្សប្រចាំកម្ពុជានោះគឺក្រមសន្តិសុខដែលមន្ត្រីសិទ្ធិមនុស្សដឹងថាស្ថិតក្រោមការបញ្ជារបស់អាជ្ញាធររាជធានីភ្នំពេញតែងតែវាយបង្ក្រាបលើអ្នកតវ៉ាបែកក្បាលនិងវាយអ្នកសារព័ត៌មានបាក់ឆ្អឹងថ្ពាល់សន្លប់ស្ដុកស្ដឹងប៉ុន្តែក្រមសន្តិសុខដែលអ្នកច្បាប់ហៅថាជាក្រមមនុស្សប្រហិង្សាក្រៅក្របខ័ណ្ឌច្បាប់នេះមិនត្រូវបានចាប់មកកាត់ទោសទេបើទោះជាមានពាក្យបណ្ដឹងពីជនរងគ្រោះក៏ដោយផ្ទុយទៅវិញអ្នកតវ៉ាឲ្យបើកទីលានប្រជាធិបតេយ្យនៅមន្ត្រីគណៈបកសង្គ្រោះជាតិដែលចូលរួមក្នុងសកម្មភាពនេះត្រូវបានតុលាការកាត់ទោសខណៈលោកហ៊ុនសែននិងលោកសំរងស៊ីវាយប្រហារគ្នាផ្នែកនយោបាយអ្នកវិភាគអៃក្រេតលោកអូវីរៈបានកត់សម្គាល់ថាអ្វីដែលលោកហ៊ុនសែនធ្វើនៅពេលនេះនាំឲ្យមានរូបភាពផ្ទុយពីរដ្ឋាភិបាលកំណែទម្រង់និងនាំឲ្យមានការផ្ទុះកំហឹងកើនឡើងបើទោះបីជានៅពេលនេះអ្នកវិភាគមើលឃើញថានយោបាយកំពុងឡើងកម្ដៅសារជាថ្មីក៏ដោយតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិតាមរយៈសេចក្តីថ្លែងការណ៍រៀងខ្លួនបានអះអាងថាពួកគេនៅតែរក្សាវប្បធម៌សន្តិភាពប៉ុន្តែលោកសូចន្ទថាយល់ថាវប្បធម៌សន្តិភាពត្រូវលោកនាយករដ្ឋមន្ត្រីលោកចៅតាមរយៈការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិបន្តបន្ទាប់រួមទាំងការប្រាយុទ្ធសាស្ត្រតុលាការក៏ហៅដំណើររាជគណៈបកសង្គ្រោះជាតិដោយមិនបានដកអភ័យឯកសិទ្ធិសម្រាប់លោកអូវីរៈគឺគណៈបកទាំងពីរមិនបានអនុវត្តវប្បធម៌សន្តិភាពនេះដោយក្រន់បង្កើតឡើងក្នុងរូបភាពបន្លំភ្នែកប៉ុណ្ណោះលោករីគុនថាការដែលលោកសំរងស៊ីនិងមន្ត្រីចុងខ្ពស់គណៈបកនេះចាក់ចេញទៅក្រៅប្រទេសនៅគ្រានេះធ្វើឲ្យសកម្មជនថ្នាក់ក្រោមបាក់ស្បាតមកដល់ពេលនេះមានមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិ11រូបរាប់ទាំងលោកមីសវណ្ណរាផងត្រូវបានកាត់ទោសជាប់គុក20ឆ្នាំនិងខ្លះទៀត7ឆ្នាំក្នុងនោះក៏មានយុវជននាងសុខុនដែលធ្លាប់ប្តឹងលោកហ៊ុនសែនរឿងបាត់កោះត្រល់ក្រៅពីនោះនៅមានសកម្មជនជាច្រើនទៀតត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ក្រោយពីលោកនាយករដ្ឋមន្ត្រីចេញបញ្ជាតុលាការឃុំខ្លួនសកម្មជនបកសង្គ្រោះជាតិ3នាក់បន្ថែមទៀតនៅគុកព្រៃសររឿងហឹង្សានៅស្ពាននៀ
លោកអ្នកនាងជាទីមេត្រីព័ត៌មាននយោបាយពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយដឹងថាសកម្មជនគណៈបក្សសង្គ្រោះជាតិ3នាក់នៅក្នុងចំណោម5នាក់បន្ថែមទៀតត្រូវបានចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញសម្រាប់ចេញដីកាឃុំខ្លួននិងបញ្ជូនទៅពន្ធនាគារព្រៃសរភ្លាមៗបន្ទាប់ពីចំណាយពេលសួរដេញដោលអស់រយៈពេលជាច្រើនម៉ោងនៅថ្ងៃទី5ខែសីហាចំណែកគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយបន្ទាន់ដោយថ្កោលទោសប្រឆាំងការចាប់ខ្លួននេះហើយទៀមទាឲ្យដោះលែងដោយគ្មានលក្ខខណ្ឌរយៈពេលសឹងមិនដល់ទៅ24ម៉ោងនៅឡើយផងបន្ទាប់ពីលោកហ៊ុនសែនប្រកាសតាមចាប់ខ្លួនអ្នកដែលពាក់ព័ន្ធនៅក្នុងអំពើហឹង្សានៅស្ពាននាគក្បែរទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014នោះមិនយូរប៉ុន្មានត្រូវបានចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញចេញដីកាចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់ទៀតក្រោមបទចោទចូលរួមអំពើកុបកម្មព្រៀមៗក្រោយពីការចាប់ខ្លួនសកម្មជនប្រមាណ3នាក់បន្ថែមទៀតនេះគណៈបកជំទាស់ដែលជាដៃគូប្រគល់ប្រជែងដល់ធំរវាងគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី5សីហាដោយថ្កោលទោសការចាប់ខ្លួននេះនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យដោះលែងសកម្មជនទាំងនេះដោយគ្មានលក្ខខណ្ឌនិងបញ្ឈប់ជាបន្ទាន់ការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីចាប់ប្រកាន់និងចាប់ខ្លួនគណៈបកប្រឆាំងបានចាត់ទុកថាការធ្វើដូចនេះរបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាគឺធ្វើឡើងក្នុងគោលបំណងគម្រាមកំហែងសកម្មជនគណៈបកសង្គ្រោះជាតិមិនឲ្យបំពេញតួនាទីរបស់ខ្លួនបានស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យគេហទំព័រដដែលនេះបានបន្ថែមទៀតថាចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញលោកកៅមុនីបានសម្រេចចេញដីកាឃុំខ្លួនភ្លាមៗបន្ទាប់ពីចំណាយពេលសាកសួរប្រមាណ6ម៉ោងនៅថ្ងៃទី5ខែសីហាទាំងលោករឿនចត្រាអាយុ33ឆ្នាំនិងលោកយុនកំហួរអាយុ28ឆ្នាំបាននិយាយក្រោយចេញពីបន្ទប់សាកសួរថាពួកគេពុំបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់ទេក្នុងព្រឹត្តិការណ៍កាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014នោះក្រៅពីនេះសកម្មជនទាំងនេះបានអះអាងទៀតថាក្នុងហេតុការណ៍កាលនោះពួកគាត់ពិតជាបានចូលរួមមែនប៉ុន្តែការចូលរួមនោះពុំបានធ្វើសកម្មភាពអ្វីដែលល្មើសនឹងច្បាប់ក្រៅពីទៀមទាដោយសន្តិវិធីនោះឡើយជុំវិញបញ្ហានេះគណៈបក្សសង្គ្រោះជាតិបានបង្ហាញការសោកស្ដាយចំពោះការចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់នេះដែលគណៈបក្សជំទាស់ចាត់ទុកថាគឺជាការអនុវត្តផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងនយោបាយរួមការពីថ្ងៃទី22ខែកក្កដាឆ្នាំ2014ម្យ៉ាងវិញទៀតគណៈបក្សសង្គ្រោះជាតិយល់ឃើញថាគណៈបក្សទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាមានករណីកិច្ចសហការគ្នាដើម្បីបញ្ចប់ភាពតានតឹងផ្នែកនយោបាយហើយដើម្បីឈានទៅដោះស្រាយបញ្ហាសំខាន់ៗរបស់ជាតិនិងប្រជាពលរដ្ឋខ្មែរប្រពន្ធរបស់លោករឿនចត្រាគឺអ្នកស្រីអាតសុភាបានថ្លែងខាងមុខបរិវេណរបងតុលាការដោយចាត់ទុកថានីតិវិធីដែលតុលាការកំពុងអនុវត្តនេះគឺមិនបានផ្តល់ភាពយុត្តិធម៌ដល់ស្វាមីរបស់គាត់ឡើយដោយការតាមចាត់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិបន្ថែមទៀតនៅពេលនេះធ្វើឡើងបន្ទាប់ពីមនុស្សចំនួន11នាក់មុនត្រូវបានប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកលឹមមកករុនផ្ដន់ទាតតដាក់ពន្ធនាគារកាលពីខែកក្កដាចន្លោះពី7ទៅ20ឆ្នាំចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញបានចេញដីកាចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិ5នាក់បន្ថែមទៀតក្រោមបទចោទចូលរួមអំពើកុបកម្មថ្ងៃទី15ខែកក្កដាឆ្នាំ2014គិតមកដល់ពេលនេះមានសកម្មជន3នាក់ហើយត្រូវបានចាប់ខ្លួននិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរបន្ទាប់ពីសាកសួររួចកាលពីថ្ងៃទី5ខែសីហាចំណែកមនុស្ស2នាក់ផ្សេងទៀតក្នុងចំណោមនោះអញ្ញាធិការកំពុងស្វែងរកចាប់ខ្លួនមេធាវីការពារក្តីឲ្យជនត្រូវចោទគឺលោកសំសុគន្ធថ្លែងថាការចាប់ខ្លួនកូនក្តីរបស់លោកនេះទំនងធ្វើឡើងតាមរយៈខ្សែអាត់វីដេអូហើយឈានទៅកំណត់មុខសញ្ញាតែម្ដងបន្ថែមពីលើនេះទៀតលោកអះអាងថាអាចនឹងមានមនុស្សជាច្រើនអ្នកទៀតដែលត្រូវនឹងចាប់ខ្លួនលោកអំសំអាតជាមន្ត្រីជាន់ខ្ពស់អង្គការលីកាដូបានចាត់ទុកថាការចាប់ខ្លួននេះគឺធ្វើឡើងក្រោមរូបភាពនយោបាយច្រើនជាងហេតុផលផ្សេងទៀតលោកបន្តថាក្រោយពីលោកហ៊ុនសែនប្រតិកម្មមិនបានប្រមាណម៉ោងទាំងមន្ត្រីតុលាការនិងសមត្ថកិច្ចចាប់ផ្ដើមអនុវត្តយ៉ាងមានប្រសិទ្ធភាពតែកតិនការអនុវត្តនេះត្រូវបានអង្គការមិនមែនរដ្ឋាភិបាលរីគុណថាប្រទេសកម្ពុជាសពថ្ងៃកំពុងអនុវត្តស្តង់ដារ2ដាច់ដោយឡែកពីគ្នាមន្ត្រីមានអំណាចឬមនុស្សដែលមានសិទ្ធិនឹងរដ្ឋាភិបាលតួយ៉ាងដូចលោកឈូកបណ្ឌិតជាដើមកម្រឃើញអនុវត្តទោសបានឆាប់ដូចនេះណាឬមួយបណ្ដឹងចេញពីប្រជាពលរដ្ឋប្រឆាំងនឹងក្រុមហ៊ុនគឺកម្រឃើញតុលាការចាត់វិធានការដោយប្រញាប់ណាស់ដោយឡែកការអនុវត្តដោយតក់ក្រហល់ឬជាបន្ទាន់វិញភាគច្រើនគេសង្កេតឃើញទៅលើពីបណ្ដឹងរបស់អាជ្ញាធរក្រុមហ៊ុនឬតាមការប្រកាសរបស់អ្នកទទួលខុសត្រូវជាន់ខ្ពស់របស់រដ្ឋាភិបាលតែម្ដង
សង្គមស៊ីវិលជាង50មិនពេញចិត្តលោកហ៊ុនសែនដែលហៅស្រីថាញីនៅទីសាធារណៈព័ត៌មានជាតិពីគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថាអង្គការសង្គមស៊ីវិលជាង50ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមមួយសម្ដែងការសោកស្ដាយនឹងសម្ដីរបស់លោកហ៊ុនសែនដែលប្រាពាក្យប្រមាថលើស្ត្រីនិងប៉ះពាល់ដល់ស្ត្រីទូទៅនិងសង្គមជាតិទាំងមូលទោះយ៉ាងនេះក្តីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលើកឡើងថាសេចក្តីថ្លែងការណ៍នេះមានចរិតនយោបាយនិងថាក្រមសង្គមស៊ីវិលនោះមិនមើលឃើញទង្វើរបស់រដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាទេពាក្យប្រមាថស្ត្រីនៅទីសាធារណៈរបស់លោកហ៊ុនសែនធ្វើឲ្យក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការលើកស្ទួយសិទ្ធិមនុស្សនិងជាពិសេសសិទ្ធិស្ត្រីនៅកម្ពុជាសម្ដែងការសោកស្ដាយនិងខកចិត្តយ៉ាងខ្លាំងចំពោះការប្រព្រឹត្តពាក្យសម្ដីមិនសមរម្យរបស់មេដឹកនាំបែបនេះអង្គការសង្គមស៊ីវិលលើកឡើងទៀតថាពាក្យសម្ដីរបស់នាយករដ្ឋមន្ត្រីធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ស្ត្រីនិងសង្គមជាតិទាំងមូលព្រមទាំងជាឧបសគ្គរារាំងដល់ការចូលរួមរបស់ស្ត្រីក្នុងវិស័យនានានិងជាឧបសគ្គក្នុងការលើកស្ទួយសិទ្ធិស្ត្រីនាយកប្រតិបត្តិអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជានិងជាអគ្គលេខាធិការដ្ឋាននៃបណ្ដាញ Gender និងអភិវឌ្ឍហៅកថា Get and See អ្នកស្រីរស់សុភាពរំពឹងថាសេចក្តីថ្លែងការណ៍នេះអាចដាស់តឿនដល់ការប្រាស្រ័យពាក្យសម្ដីរបស់លោកនាយករដ្ឋមន្ត្រីក្នុងនាមជាមេដឹកនាំរដ្ឋអ្នកស្រីបន្តថាពាក្យពេចន៍របស់លោកនាយករដ្ឋមន្ត្រីធ្វើឲ្យប៉ះពាល់ខ្លាំងទៅលើស្ត្រីទូទៅបើទោះជាលោកប្រមាថស្ត្រីតែម្នាក់ក៏ដោយហើយស្ត្រីម្នាក់នោះមានឋានៈជាអ្វីក៏ដោយព្រោះលោកថ្លែងជាសាធារណៈនិងក្នុងតួនាទីលោកជានាយករដ្ឋមន្ត្រីគេហទំព័រដដែលនេះបានបន្ថែមថាទន្ទឹមនឹងមានលិខិតជូនពរលោកហ៊ុនសែនរបស់មន្ត្រីគ្រប់ស្ថាប័នរបស់រដ្ឋព្រោះជាថ្ងៃខួបកំណើតរបស់លោកហ៊ុនសែននៅថ្ងៃទី5ខែសីហាអង្គការសង្គមស៊ីវិលជា50ស្ថាប័នក៏ផ្ញើលិខិតទៅលោកហ៊ុនសែនដែរប៉ុន្តែលិខិតនេះមិនមែនជាសារជូនពរក្នុងថ្ងៃខួបកំណើតលោកនោះទេលិខិតនោះជាសារសម្ដែងការមិនពេញចិត្តចំពោះសម្ដីរបស់លោកនាយករដ្ឋមន្ត្រីដែលបានប្រមាថស្ត្រីនិងប្រាប់ទៅលោកហ៊ុនសែនសូមឲ្យបញ្ឈប់ការប្រមាថស្ត្រីនិងប្រើពាក្យមិនសមរម្យមកលើស្ត្រីការចេញលិខិតជាចំហជូនលោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះធ្វើឡើងបន្ទាប់ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី3ខែសីហាប្រមានធ្ងន់ទៅនារីម្នាក់ដែលមិនចំឈ្មោះថានារីម្នាក់នោះអាក្រក់ហួសលោកលើកឡើងថាក្នុងចំណោមអ្នកប្រាហឹង្សាឲ្យសន្តិសុខរងរបួសធ្ងន់ដោយនារីម្នាក់នោះទាត់ធាក់ទៅលើសន្តិសុខសេចក្តីថ្លែងការណ៍ដដែលនោះរំលឹកទៅលោកហ៊ុនសែនថាប្រទេសកម្ពុជាបានផ្ដល់សេចក្តីបានលើអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនារីភេទឆ្នាំ1992ជាងនេះទៅទៀតរដ្ឋាភិបាលនិងសង្គមស៊ីវិលកំពុងលើកកម្ពស់និងលុបបំបាត់ការរើសអើងលើស្ត្រីដូចនេះរាល់ពាក្យសម្ដីមិនសមរម្យចំពោះស្ត្រីគួរជៀសវាងយ៉ាងណាក៏ដោយចោះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាសេចក្តីថ្លែងការណ៍នេះគ្រាន់តែការធ្វើរបស់ក្រុមតូចមួយដែលតែងតែមិនឃើញទង្វើល្អរបស់រដ្ឋាភិបាលឬគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងការពីប្រសាសន៍លោកហ៊ុនសែនទៀតថាលោកហ៊ុនសែនមិនប្រមាថស្ត្រីទូទៅទេគេលោកប្រមាថតែស្ត្រីម្នាក់ប៉ុណ្ណោះហើយលោកថាលោកហ៊ុនសែនក៏ជាពលរដ្ឋទូទៅម្នាក់ដែរដែលអាចបញ្ចេញមតិរបស់ខ្លួនបានបណ្ដាញអង្គការមិនមែនរដ្ឋាភិបាលសង្ឃឹមថាលោកហ៊ុនសែននឹងដើរតួជាគំរូនិងជំរុញឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ក្នុងករណីលើកកម្ពស់សិទ្ធិស្ត្រីនិងឈានទៅលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនឹងនារីភេទប្រាក់ចំណូលលក់សម្បត្តិចូលទស្សនាអង្គរធ្លាក់ចុះលោកនាយកជាទីមេត្រីងាកមកអាចព័ត៌មានសេដ្ឋកិច្ចពីគេហទំព័រភ្នំពេញប៉ុបបានចុះផ្សាយដឹងថាការផ្ទុះឡើងនៅជំងឺ MERS ដែលបានចាប់ផ្ដើមចាប់តាំងពីចុងឆ្នាំមុនកំពុងតែធ្វើឲ្យមានការភ័យខ្លាចដល់ភ្ញៀវទេសចរអឺរ៉ុបនិងការចំណាយកាន់តែតិចពីភ្ញៀវទេសចរអាស៊ីដែលធ្វើឲ្យប្រាក់ចំណូលបានពីការលក់សម្បត្តិចូលទស្សនាប្រាសាទអង្គរក៏បានធ្លាក់ចុះតិចតួចនៅក្នុងរយៈពេល7ខែដំបូងឆ្នាំនេះនេះបើតាមមន្ត្រីជាន់ខ្ពស់មកពីអាជ្ញាធរអប្សរាទិន្នន័យពីអាជ្ញាធរអប្សរាចេញផ្សាយកាលពីថ្ងៃច័ន្ទបង្ហាញថាប្រាក់ចំណូលបានពីការលក់សម្បត្តិចូលទស្សនាប្រាសាទអង្គរបានធ្លាក់ចុះ 0.1% ដែលទទួលបានប្រហែល35លានដុល្លារអាមេរិកខណៈដែលចំនួនភ្ញៀវទេសចរទិញសម្បត្តិបានកើនឡើងជាង 2% ដែលមានជាង1លាននាក់គេហទំព័រដដែលនេះបានបន្ថែមឲ្យដឹងតាមរយៈលោកលងកុសលអ្នកនាំពាក្យអាជ្ញាធរអប្សរាបានប្រាប់ភ្នំពេញប៉ុស្តិ៍កាលពីថ្ងៃអង្គារថាការផ្ទុះឡើងជំងឺ MERS នៅពេលថ្មីៗនៅលើពិភពលោកកំពុងធ្វើឲ្យមានការភ័យខ្លាចដល់ការមកដល់ភ្ញៀវទេសចរបរទេសមកពីតំបន់អឺរ៉ុបទោះបីជាចំនួនភ្ញៀវទេសចរមកពីតំបន់អាស៊ីកំពុងកើនឡើងក៏ដោយប៉ុន្តែលោកលើកឡើងថាភ្ញៀវទេសចរអាស៊ីមិនទិញសម្បត្តិយូរថ្ងៃដើម្បីទស្សនាប្រាសាទអង្គរនោះទេ
លោកបានបន្តថាតម្លៃចូលទស្សនាក្នុងបរិវេណប្រាសាទអង្គរក្នុងខេត្តសៀមរាបសម្រាភ្ញៀវទេសចរបរទេសគឺតម្លៃ20ដុល្លារអាមេរិកសម្រាប់ការទស្សនារយៈពេល1ថ្ងៃ តម្លៃ 40 ដុល្លារអាមេរិកសម្រាប់ការទស្សនារយៈពេល3ថ្ងៃនិងតម្លៃ 60 ដុល្លារសម្រាប់ការទស្សនារយៈពេល1សប្តាហ៍ លោកហូវ៉ាន់ឌីប្រធានក្រុមហ៊ុនទេសចរ World Express Tour និងជាអតីតសហប្រធានក្រុមការងារវិស័យទេសចរឯកជនរដ្ឋាភិបាលថ្លែងថា ភ្ញៀវទេសចរកំពុងទិញសម្បត្តិរយៈពេល1ថ្ងៃច្រើនជាងសម្បត្តិរយៈពេល3ថ្ងៃហើយភ្នាក់ងារច្រើនក្នុងចំណោមភ្ញៀវទេសចរទាំងនេះមកពីបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីទោះបីជាបញ្ហាមួយចំនួនកំពុងប៉ះពាល់ដល់ការមកដល់របស់ភ្ញៀវទេសចរនៅក្នុងរយៈពេលជាច្រើនខែចុងក្រោយនេះក៏ដោយក៏លោកកុសលមានសុទ្ធិនិយមថានឹងមិនរំខានដល់ការព្យាករណ៍ប្រាក់ចំណូលរបស់អាជ្ញាធរអប្សរាសម្រាប់ឆ្នាំនេះទេ សមាជិកសភាអាមេរិកភាគច្រើនត្រៀមបោះឆ្នោតទាត់ចោលកិច្ចព្រមព្រៀងនៅក្នុងអ៊ីរ៉ង់ព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាកាលពីម្សិលមិញសមាជិកចំនួន216នាក់ប្រកាសថាខ្លួនត្រៀមលក្ខណៈរួចរាល់ហើយដើម្បីបោះឆ្នោតអនុម័តសេចក្តីសម្រេចមួយដែលរៀងខ្ទប់ការផ្ដល់សច្ចាប័នលើកិច្ចព្រមព្រៀងកម្មវិធីនុយក្លេអ៊ីរ៉ង់រវាងអ៊ីរ៉ង់និងមហាអំណាចប្រាំមួយដែលសម្រេចបានកាលពីខែមុន ក្រោយមហាអំណាចប្រាំមួយនឹងអ៊ីរ៉ង់ឯកភាពគ្នាទទួលយកកិច្ចព្រមព្រៀងមួយអ៊ីរ៉ង់អាចមានលទ្ធភាពកសាងទំនាក់ទំនងការទូតនយោបាយនិងសេដ្ឋកិច្ចជាមួយពិភពខាងក្រៅហើយអ៊ីរ៉ង់អាចរួចផុតពីទណ្ឌកម្មរបស់សហរដ្ឋអាមេរិកផងដែរគេហទំព័រដដែលនេះបានបន្ថែមឲ្យដឹងទៀតថាសមាជិកសភាទាំងអស់ខាងលើសុទ្ធតែជាសមាជិកសាធារណរដ្ឋហើយពួកគេបង្ហាញការមិនពេញចិត្តចំពោះកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលរដ្
ាសមាជិកគណៈបកលោកមិនពេញចិត្តកិច្ចប្រំព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់បច្ចុប្បន្នបានឡើយព្រោះកិច្ចប្រំព្រៀងនេះមិនអាចរារាំងអ៊ីរ៉ង់ផលិតអាវុធនុយក្លេអ៊ែរឡើយលោកបានសង្កត់ធ្ងន់ថាវាជាបញ្ហាហើយអាមេរិកនៅមានពេលដើម្បីបង្កើតកិច្ចប្រំព្រៀងដែលប្រសើរជាងនេះប្រសិនបើអាមេរិកដាច់ចេញពីទុកចោចចាលើកនេះលទ្ធភាពនៃការសម្រេចអនុម័តដំណោះស្រាយរារាំងកិច្ចប្រំព្រៀងអ៊ីរ៉ង់អាចមានខ្ពស់ដែរព្រោះក្រោយបោះឆ្នោតពាក់កណ្ដាលអាណត្តិឆ្នាំមុនសមាជិកបកសាធារណរដ្ឋបានដណ្ដើមអាសនៈភាគច្រើននៃសភាទាំងពីរដើម្បីសម្រេចបានសេចក្តីសម្រេចនេះត្រូវការសម្លេងគាំទ្រពីភាគ3នៃសមាជិកសភាសរុប435ឯនិយាយបានថាស្មើនឹងចំនួន290សម្លេងប៉ុន្តែបញ្ហានៅត្រង់ថាប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាបានព្រមានរួចជាស្រេចហើយថាលោកនឹងប្រើប្រាស់អំណាចជំទាស់ក្នុងនាមជាប្រធានាធិបតីដើម្បីទាត់ចោលរាល់ការប្រឆាំងរបស់សមាជិកសភាលោកប្រឹងប្រែងធ្វើយ៉ាងណាដើម្បីរក្សាកិច្ចព្រមព្រៀងនេះដើម្បីទុកជាកេរមរតករបស់លោកមុនបញ្ចប់អាណត្តិឆ្នាំក្រោយនេះក្នុងប្រព័ន្ធនយោបាយអាមេរិកករណីប្រធានាធិបតីប្រើប្រាស់អំណាចជំទាស់ដើម្បីជំនះអំណាចជំទាស់នេះវាតម្រូវឲ្យមានសម្លេងសមាជិកសភាគ្រប់គ្រងពីភាគ3នៃសភាទាំងពីរនេះជាឧបសគ្គធំសម្រាប់ក្រុមសមាជិកសភាបកសាធារណរដ្ឋប្រសិនបើគ្មានសមាជិកគណៈបកប្រជាធិបតេយ្យណាមួយចូលរួមទេនោះនេះក៏ព្រោះតែថាពួកគេមិនអាចរកសម្លេងគ្រប់ពីភាគ3ភាពតានតឹងសមុទ្រចិនខាងត្បូងផ្ទុះនៅឯកិច្ចពិភាក្សាសន្តិសុខអាស៊ីលោកនាយកទីមេត្រីក្រឡេកមកឯព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រភ្នំពេញប៉ោបានចុះផ្សាយដឹងថាចិនបានស្ថិតនៅក្នុងចំនួនការទូតមួយជាមួយនឹងប្រទេសជិតខាងរបស់ខ្លួនខ្លះនិងជាមួយអាមេរិកជុំវិញការសង្កត់សពនិមិត្តដល់ជំរងចម្រាស់របស់ខ្លួនគណៈនៃកិច្ចពិភាក្សាសន្តិសុខក្នុងតំបន់បានបើកពីថ្ងៃអង្គារនៅក្នុងក្រុងកូឡាឡាំពួរក្រុងប៉េកាំងកំពុងពង្រីកតំបន់ថ្មប៉ប្រះទឹកដល់តូចរបស់ខ្លួនក្នុងតំបន់ចំណុចក្តៅសមុទ្រចិនខាងត្បូងឲ្យคล้ายទៅជាកោះជាច្រើននិងសង់ប៉ុស្តិ៍យោធាខ្លះនៅលើកោះនោះដើម្បីពង្រឹងការទៀមទារបស់ខ្លួនជុំវិញតំបន់ទឹកជាយុទ្ធសាស្ត្រដោយបង្កឲ្យមានការភ័យខ្លាចថានឹងមានចំនួនមួយកើតឡើងគេហទំព័រដដែលនេះបានបន្ថែមថាមុនពេលការជួបជុំគ្នាមួយដែលត្រូវបានធ្វើជាម្ចាស់ដោយសហគមន៍ប្រទេសអាស៊ីអាគ្នេយ៍ចំនួន10ប្រទេសដោយហៅកាត់អាស៊ានដែលចាប់ផ្ដើមនៅថ្ងៃអង្គារនៅម៉ាឡេស៊ីនោះនាយករដ្ឋមន្ត្រីចិនលោកវ៉ាងយីមិនបានបង្ហាញសញ្ញាពីការផ្សព្វផ្សាយគ្នានោះឡើយអំឡុងពេលសម្ចតនៅប្រទេសសិង្ហបុរីកាលពីថ្ងៃច័ន្ទលោកវ៉ាងបានទទូចថាមិនគួរលើកបញ្ហានោះមកពិភាក្សានោះទេហើយចិននឹងជំរុញកិច្ចការទៀមទាវិញដល់ជំរងចម្រាស់ឲ្យដំណើរការទៅមុខមុនពេលធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីលោកវ៉ាងបានប្រាប់ក្រុមអ្នកកាសែតថាចិនមិនជឿថាវេទិកាជំរុញភាគីគឺជាកន្លែងដ៏សមរម្យសម្រាប់កិច្ចពិភាក្សាអំពីចំនួនឯកតោភាគីដ៏ជាក់លាក់នោះឡើយ
លោកបានប្រមានថាការខិតខំប្រឹងប្រែងដើម្បីលើកឡើងពីបញ្ហានោះគឺជាការប្រឈមមុខដាក់គ្នាខ្ពស់និងដែលមានលទ្ធផលមិនស្របគ្នាប៉ុន្តែអាមេរិកនិងក្រុមមន្ត្រីតំបន់អាស៊ីអាគ្នេយ៍បាននិយាយថាបញ្ហាដែលខ្វែងគំនិតគ្នានោះនឹងត្រូវបានលើកឡើងនៅឯម៉ាឡេស៊ីសប្តាហ៍នេះ ในขนมสันตระกถาบาเกตประชุมรบบอลโลกกาปิทไงองกี้รัฐมนตรีกาบรเตมาเลซีโลกอานิฟ้าไอแมนบานเวประหากาปเดซาบอกรงเปกังมันเลือกยกปัญหาดอลลุมบานุหมกดอสไลจิมวยหนึ่งบรรดาประเทศจิตคางรบบอลคลุนในไอเกตปิพิษานุโลกบานปรับกรงมนตรีกาบรเตโดยคินูท้าอาเซียนกัวดาตัวนิตี้จีพนายสำคัญมวยขนมกาเจอิติโปดอกเกตโปร่งเปลี่ยนดอลอมวยได้ปีสมดชั้นคางตะบงนู แต่งอ้อขังเลือดเตยแต่เอาเกมเมื่อคืนดับใบดอสไลออมปีปัญหานุดอยสันเตวิธีหนึ่งดอยกิจสหประตบัติการยื่นเตยแต่ทั่วก้าจับดามดอวุจมีนมุ้ยปนตายยื่นเตยการทั่วแถมติดเล่าในเนียนจิตีเมตรัยปรมิสังขารบกกรมการเงินขยมในปีนี้บานหมดดอตี้เป็นจับหายเนียนขยมอยู่จันทีนี้สมไทรอมนกุญยางชีเรเจอจิมโปโลในเนียงได้บ้านตามดานตุสนาการวิธีนี้ตั้งปิดดาวรหดดอตี้เป็นจับสมอกุลสมกรุบเลีย